អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីយាយស្រួយទំលាយរូបកាលនៅក្រមុំត្រូវបានអ្នកគ្រប់គ្រងមួយចំនួនសរសើរថាស្អាតមកដោយតារាចម្រៀងទេពបុប្រឹងតារា អរិយ៉ាពេលជាងមួយឆ្នាំកន្លងមកនេះយាយស្រួយក៏ទទួលបានកូនស្រីដ៏ស្រស់ស្អាតម្នាក់ជាចំណងដៃគេសង្កេតឃើញថារូបរាងយាយស្រួយចាប់ផ្ដើមប្រែប្រួលទៅជាធាត់ផ្លែងធ្វើឲ្យយាយស្រួយសម្លឹងរូបខ្លួនកាលពីមុនមានការសោកស្ដាយស្រណោះក៏បង្ហោះសារបង្ហាញអារម្មណ៍ចង់បានរាងដូចមុនតែម្ដងដោយថ្មីៗនេះយាយស្រួយបានបង្ហោះរូបថតរបស់ខ្លួនជាច្រើនសន្លឹង កាលពីមិនទាន់មានកូនបានសរសេរយ៉ាងខ្លីទៀមទីរៀងរបស់ខ្លួនពីមុនដោយបាននិយាយថាស្រីពីនអោយរៀងម៉ាក់មកវិញកូនតាមរយៈរូបភាពទាំងនេះត្រូវបានអ្នកគ្រប់គ្រងចូលរួមបញ្ចេញយោបល់ជាច្រើនក្នុងនោះមតិមួយចំនួនបានលើកឡើងថាយាយស្រួយមានមុខមាត់ស្រដៀងតារាចម្រៀងទេពបុប្រឹកផងដែរមានអ្នកគ្រប់គ្រងយាយស្រួយជាច្រើនបានខមមិនថា យាយស្រួយមកស្រដៀងបងទេពបុប្រឹកណាស់ហើយគណៈនៃFacebook ខ្លះក៏បានលើកឡើងថាយាយស្រួយមកដោយទេពបុប្រឹងអ្នកខ្លះក៏បាននិយាយថាយាយស្រួយពីមុនមកស្លូតហើយលង្គូឲ្យស្រឡាញ់អ្នកខ្លះក៏ថាចំយាយស្រួយរៀងស្អាតណាស់មិនដូចពេលនេះទេចានេះគឺជារូបភាពមួយចំនួនរបស់យាយស្រួយកាលនៅក្រមុំយើងឃើញថាស្អាតពិតមែន គឺមានរៀងស្រលូនគឺមិនដូចពេលបច្ចុប្បន្ននេះទេបន្ទាប់ពីសម្រាលកូនរួចយើងឃើញថាគីឡូរបស់គាត់មិនទាន់ស្រកដូចដើមនោះទេទោះជាយ៉ាងណាក៏មានការសរសើរលើកឡើងតេតតងជាមួយនឹងសម្រាប់យាយស្រួយកាលនៅក្រមុំនោះគឺថាស្រដៀងទៅនឹងតារាចម្រៀងទេពបុប្រឹងចាចុះចំណាយទស្សនិកជនវិញយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយ ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា